រសជាតិទឹកដូងពេញខ្យងហ្នឹងហើយនេះខ្ញុំយកតែកាក់ម្ទេសហ្នឹងខ្ញុំកប់សេរីនឹងឯងប្រកាសជឿឃើញថាលើតុករបស់យើងគឺមានអីគឺមានខ្ចងចារសាតាអ្នកអរគ្នាចាញ់សួរថាមិនក៏បងញ៉ាំតែមជូរចឹងគឺខ្ញុំអត់ដឹងដែរចារសាតាគេរៀបចំត្រូវហ៎ចាថ្ងៃនេះគឺធោះអ្នកទាំងអស់គ្នាសក់ទឹកមាត់ហ្មងនេះគឺខ្ចងនឹងមកចានដែកហ្មងចាថ្ងៃនេះតែហ្នឹងហើយហើយមានដូងមួយទៀតនេះដូងអូឡប៉ិនក្បាលហ្នឹងហើយជាគ្រឿងផ្សំរបស់យើងគឺមានគល់សខៃគោឆ្មាមានខ្ទឹមសមានគោឆ្មាមានម្ដែងស្លឹកគ្រូចសើចម្ទេសម្ទេសចាហើយគ្រឿងផ្សំរបស់យើងគឺជាតិវិញគឺអំបិលក៏សោពិសេសអញ្ចឹងណាហ្នឹងហើយតែឥឡូវនេះគឺយើងចាប់ដើមហាន់គល់សខៃចាហ្នឹងធ្វើស្អីហ្នឹងបើគេបោកខ្ទឹមបោកអីនេះយកចងត្រៀមទៅហៀបគ្រឿងសិនអីចាក់ចោលហៀបគ្រឿងសិនចាំដាក់ចោលអីអានឹងយករសជាតិនឹងក្រោមក៏ឲ្យដាក់ចោលទៅអត់ដឹងខុសកាយទៀតដាក់ខ្ញុំចំណែនដកខ្ញុំជិះខ្ញុំដាក់យកបាតាំងតោតកាប់ដងមួយជិះកាប់ហើយបានចេះកាប់បាច់ញ៉ាំតិចទីអស់ហើយអេអូនេះទៅបានហើយអូយអង្គនំអូយអត់ដាក់នំហើយគ្រប់សិនយើងដាក់ក្នុងខ្ចងHmm.
ក្នុងមាត់វាសាចាក់ដងចូលហើយឥឡូវនេះយើងខ្វាសាច់ដងដាក់ចូលដែរgan dia mau makan tak bal nang chin đồng bông của chúng ta khương đặt score 1 sọc pria tức đồng chúng ta ếm hao vậy bị chênh bẩn tê rồi tới ông bao bẩn tê tiếp ông bao đi bị ấy ta máu ca sngạo đục ca sngạo đục bởi dưới cứ ban hào ហាមមកត្រាសាច់ដំណែនហ្មងណាចាំទៅធ្វើអឺគេញ៉ាំវាអូមកដងឡើងផុយណោះជួយបើវាត្រូវកម្ដៅហ៎មិនត្រូវពូឡើងខលខលស្នាមអរគ្នាឥឡូវនេះបន្តពីខ្ចងវាបានឆ្អិនណាអញ្ចឹងពួកយើងទាំងអស់គ្នាយកវាទៅញ៉ាំជាមួយទឹកត្រីកោះកុងចាតើលក្ខណៈយើងទៅកន្លែងអង្គុយបែបស្វីតស្វីតអញ្ចឹងណាតាអូយតាំងគេពីដាក់ហ្នឹងស៊ីវាតាំងឈើមកកាន់មកអេ
អីអ្នកជួយលើកែអត់ទេអូយប្រៃធម្មជាតិទេលោកអើយណៃនេះហើយស្រួលណាអូយបបាយដល់វេចេញអូដល់ដល់ទីដល់ខាងនេះកាត់កាត់ទៅសិនដល់ទៅណាណាវ៉ាអូមៃអូមិនជាអូនមួយមើលអូននៅមុខយាយអូណាអូសំខាន់អូណាน้องก็ลังอ่ะยังยังจับจิลุกมั้งมื้อซ้ําแต่คนสักดงที่ย้ํากาติสักย้ํามื้อจ้ะเฮาบ้านตานั้นสุดแล้วไห่เฮาไห่เฮาอ๋อสุดชางกับชองสุดไอ้นี่ก็จิลุกติ๊กมื้อสิได้จัดจ่ายคนจ้ะអត់សុបកូនអូអូអើយម៉ាសេកអីណាមិនដាក់អីចាអូអូអូនេះនេះនេះខ្ញុំចេញមកអូដាច់វិញហ្នឹងបាទឆ្ងាញ់ទៅហើយដាក់អស់ហើយញ៉ាំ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 តែមកងាញ់ពូរិស័ព្ទយើងដុតនឹងទឹកដងអញ្ចឹងផ្អែមសាហាវជាតិសាហាវមកដាក់ព្រឹងក៏ឆ្ងាញ់ដែរជាមួយហ្នឹងផ្អែមសាហាវមែនតើបងប្អូនអរគុណហើយញ៉ាំដល់ទៀតមើលជាតិទឹកដងពេញខ្យងមែនហើយខ្ញុំយកតែកាក់ម្ទេសហ្នឹងខ្ញុំកប់សេរីអត់ទៅដូនទៅហើយឆ្ងាញ់ខ្លាំងមកកូនហើយក៏ឈឹងមកហ่าសិតតាហត់លឺវិគូមកជាតិមែនតើចាក់ទឹកទៅសាច់ក៏លេងដាវតាមទឹកហ៎ទឹកវាឆ្ងាញ់មែនតើណាអូយចាក់ទឹកចូលណាវែងអត់ទៅណាតើមកណាមកចាក់ហើយខ្ញុំចាក់ចិត្តទឹកគ្រឿងវាហន់ទឹកឆ្ងាញ់ហ្នឹងអូឆ្ងាញ់ហ្នឹងជាតិហ្មង
ាច់យើងដាក់គ្រឿងខៅចុងហ្នឹងជាតិម៉ាជាតិអើជាតិម៉ាជាតិអាជាតិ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 ម៉ោអូអូចេញមកខាវខ្ញុំចង់ផ្អែផ្អែផ្អែទឹកដូងហ្នឹងហើយដូងមានដាក់ខ្លួនទៀតមកតប់ហើយជ្រក់មួយទឹកត្រីកោះកុងណាប៉ាន់វាហ្មងលឺអាជាតិទៀតអូចាក់គ្រឿងចូលហើយអូអូដាច់បាត់គ្រឿងពូនេះនឹងខ្ទីមួយនេះចាក់ទៅវិញនេះជាងខ្ទីខ្ទីខកខ្ញុំបាយខ្ទីដល់ឆែកដូចគ្នាអូនអូនញ៉ាំបាយស្អាតណាស់អុយណាយអានចិត្តបាត់ដាក់បាត់ចាក់កាពីងវាចេញមកកលាស់វាផាច់ឈើញ៉ាំពេកដុតវាធ្វើឈឺដុតទៅយើងអាចបានសបាត់វិញហ៎គិតថាហានទៅទូទូទៅអត់ទូទូទេគឺចាហាវហ្នឹងហើយជាតិយើងអាចធុំធុំបានតែធុំអស់មុនអាចធុំវាអាចធុំអស់មុនអាចធុំវាសាច់ឈើអាធំតែមានធំធំអានេះយើងពាពេអស់ហើយអាធំអឺជិះបងប្អូនហើយសំបីតាទូកំលាយមួយខ្ញុំនេះអ្នកកោអើយអស់ហើយណាំងសាញ់ខ្លានអត់គ្នាគាត់ដងយើងញ៉ាំម្ដាយអស់ណាតែសារនេះងាប់ហើយខ្ចងឆ្ងាញ់សាហាវខ្ញុំមិនទៀតអឺតែសុខសាន្តអ្នកគ្នា
ាទូចហ្នឹងណាយើងមិនឲ្យអញបានរស់ទេដល់តែញ៉ាំមិនសារតែដងហ្នឹងអូយអ្នកឯងនេះរូបដៃយោហ្នឹងអូយក្តៅចង់សាច់ដងអស់ហើយអស់ហើយអស់មែនតើហ្នឹងអស់មែនតើហ្នឹងសុបដងហ្នឹងអីណ៎គ្នានៅសោកាអាចជំរការអានបានការអូតណងមែនតើនេះដូចគេមានដោដូចយើងឈក់សបកខ្យល់ណាគ្នាហ្នឹងហើយនេះណាគេដូចចង់ញ៉ាំអីអាចចលាក់លេខចលាក់ទីតាំងបានពួកយើងទាំងអស់ភ្លាមហ្មងទីតាំងណាបងប្អូនឈក់ដងហ្នឹងហើយឥឡូវនេះការញ៉ាំខ្ចង់របស់យើងគឺបានបញ្ចប់ហើយអញ្ចឹងអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងសូមពុកម៉ែបងប្អូនកុំភ្លេច Subscribe ឬក៏សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបាយបាយ Mwah!